ច្ចុប្បន្នគឺបងប្រើចូល3ហើយប្រសិទ្ធភាពរបស់វាគឺបងឲ្យគឺតែបេះហ្មងឃើញថាមុនរបស់បងដែលមាននៅមុខដែលបងបានប្រាប់ពីមុនមកនេះគឺឥឡូវគឺមុខបងគាត់មានទេបែកតាំងពីមុខដល់ដងខ្លួនខាងក្រោមនេះគឺស្អាតបែកភ្លឺ សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអរគ្នាខ្ញុំបាទសែងពិសិដ្ឋធីមេឌាមានទទួលរៀបចំទូសម្ដែងគ្រប់វ័យមានទទួលរៀបចំការនិពន្ធនិងដឹកនាំសម្ដែងពុកម៉ែបងប្អូនអរគ្នាត្រូវការ BL KOL model ស្រីស្អាតស្អាតជាច្រើនដើម្បីចូលរួមកម្មវិធីផ្សេងៗឬក៏ប្រមូលផលិតផលតាម TikTok តាម Page ពុកម៉ែបងប្អូនអរគ្នាអាចតាក់ទងមកកាន់រូបខ្ញុំបាទបានសូមអរគុណសូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអរគ្នាបាទឥឡូវនេះជួបនឹង vlog ថ្មីរបស់ខ្ញុំទៀតហើយបាទមួយរយៈនេះគឺសវោ vlog តិចហើយឥឡូវនេះជួបជាមួយនឹងតារាសម្ដែងផងតារាចម្រៀងផងបាទគាត់នេះគឺតារាសម្ដែងផងតារាចម្រៀងផងអូនយ៉ាដាបាទកំពុងតែរៀបរាប់អំពីអត្ថប្រយោជន៍នៃ collagen ថ្មី បាទនេះគឺជា collagen ធ្វើអំពីសកាត្រីសមុទ្រទឹកជ្រៅបាទអត់មានក្លិនឆ្អាបក្លិនអីទេហើយក៏មិនផ្អែមពេកដែររសជាតិទឹកឃ្មុំបាទហើយនេះគឺជាសកម្មភាពក្រៅឆាកខ្លះៗដែលខ្ញុំបាទរៀបចំតារាសម្ដែងមកថតប្រមូលផលិតផលជូនទៅដល់ក្រុមហ៊ុន Momoko បាទហើយខ្ញុំបាទបាទដឹកដឹកនាំបន្តផងបាទហើយក៏បានថតរូបភាពរូបវីដេអូអនុស្សាវរីយ៍ជូនផុសទៅដល់ពុកម៉ែបងប្អូនបានទស្សនាមើលហើយក៏បានប្រមូលផលិតផលជូនពុកម៉ែបងប្អូនផងដែរបាទគេថាចំណេញលើចំណេញណាបងប្អូនអរគ្នាបាទ ហើយសូមជម្រាបជម្រាបជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបងបងម្ចាស់ផលិតកម្មម្ចាស់ក្រុមហ៊ុនម្ចាស់ sport ម្ចាស់ brand ទាំងអស់បើសិនជាបងបងមានតម្រូវការចាំបាច់ចង់បានតារាសម្ដែងគ្រប់វ័យគ្រប់ស្រទាប់វណ្ណៈបាទមិនថា model BL KL ស្រីប្រុសស្រីស្អាតស្អាតទេតារា TikTok ប្រម៉ូទផលិតផលអីទេចូលរួមកម្មវិធីផ្សេងផ្សេងបងបងអាចតាក់ទងមកកាន់លោកខ្ញុំបាទបានខ្ញុំបាទរៀបចំជូនមកអែមក៏បានដែរហើយបើសិនជាបងបងចង់បានតម្រូវការសាច់រឿងបាទថតតាក់ទងជាមួយនឹងប្រម៉ូទផលិតផលប្រម៉ូទនឹងអាជីវកម្មអីផ្សេងផ្សេងក៏ខាងខ្ញុំមានរៀបចំជូនផងដែរបាទឥឡូវនេះចូលមកសកម្មភាពក្រៅឆាកវិញបាទបន្ទាប់ពីស្រីស្អាតតារាសម្ដែងយើងកំពុងតែបង្ហាញផលិតផលមួយដ៏ជឿជាក់ដ៏ស្រស់ស្អាតទៅកាន់ពុកម៉ែបងប្អូនអរគ្នាចូលទៅក្នុងកាមេរ៉ាថតទៅស្អាតបាទនិយាយទៅអ្នក promote នេះមិនមែនចិត្តទៅហៅមក promote ទេគឺសាច់គាត់ស្អាតមែនគាត់បានសាក់រសជាតិហើយបានបានយើងហៅគាត់មក promote ចឹងណាបងប្អូនទាំងអស់គ្នាបាទនេះគឺជាសកម្មភាពក្រៅឆាកខ្លះខ្លះអីចឹងទៅទីទីគាត់ញ៉ាំឲ្យមើលនេះបាទគាត់ញ៉ាំឲ្យមើលឲ្យឆ្ងាញ់អីចឹងទៅហើយវីដេអូនេះมันមានអីច្រើនទេហើយជូនពរពុកម៉ែបងប្អូនឲ្យបានទស្សនាក៏ដូចជាតារាសម្ដែងក៏ដូចជាខ្ញុំណាត់បាទជូនពរខ្លួនឯងផងដែរឲ្យសបោការងារចូលមកធ្វើច្រើនច្រើនមានអ្នកស្រឡាញ់ចូលចិត្តរាប់អានច្រើនច្រើនជួបតែរឿងល្អៗសំណាងល្អបាទមិនថាទៅទីកន្លែងណាទេសូមឲ្យមានលៀបមានជ័យឈ្នះអស់គ្រប់មិត្តត្រូវទាំងពួងទាំងឡាយជាឆ្ងាយពីជំងឺទាំងពួងបាទអូឆ្ងាញ់គាត់តែនេះបងប្អូនអើយអែមអែមសែមឆ្ងាញ់មែនតែន។